ថាតើខ្ញុំជាសាសយូដាឬអីគឺសាសរបស់អ្នកឯងនិងពួកសង្ឃទីតាដែលបញ្ជូនអ្នកមកខ្ញុំចូលអ្នកបានធ្វើអ្វីព្រះយេស៊ូវមានបន្ទូលថានគរខ្ញុំមិនមែនត្រូវខាងលោកីនេះទេបើសិនជានគរខ្ញុំត្រូវខាងលោកីនេះនោះពួកអ្នកបម្រើខ្ញុំគេនឹងបានតយុទ្ធហើយដើម្បីឲ្យខ្ញុំត្រូវបញ្ជូនទៅសាសនាសាសយូដាឡើយតែឥឡូវនេះនគរខ្ញុំមិនមែនត្រូវខាងឋាននេះទេលោកពីឡាត់ក៏សួរទ្រង់ថាដូច្នេះអ្នកជាស្ដេចមែនឬព្រះយេស៊ូវមានបន្ទូលថាលោកមានប្រសាសន៍ថាខ្ញុំជាស្ដេចនោះត្រូវហើយខ្ញុំបានកាត់មកហើយក៏ចូលក្នុងលោកីយ៍នេះសម្រាប់តែការនេះឯងដើម្បីឲ្យខ្ញុំបានធ្វើបន្ទាល់ពីសេចក្តីពិតអស់អ្នកណាដែលកើតពីសេចក្តីពិតនោះក៏ឮសំឡេងខ្ញុំលោកពន្ធាពីឡាត់សួរទ្រង់ថាតើយ៉ាងណាដែលហៅថាសេចក្តីពិតនោះកើតបានទូលដូច្នេះរួចហើយនោះលោកចាញ់ទៅឯពួកសាសយូដាម្ដងទៀតក៏មានប្រសាសន៍ថាខ្ញុំមិនដែរខ្ញុំមិនឃើញមានអ្នកនោះមានទោះខុសអវ័យសោះអ្នករកគ្នាមានទម្លាប់ធ្លាប់តែឲ្យខ្ញុំលេងម្នាក់ដល់អ្នករកគ្នានៅវេលាបន់រំលងដូច្នេះតើចង់ឲ្យខ្ញុំលេងស្ដាច់នៃសាសយូដានេះឬអីគេក៏ស្រែកឡើងទាំងអស់គ្នាម្ដងទៀតថាកុំលែងអ្នកនោះឡើយសូមលែងបារាបាសវិញរីឯបារាបាសវាជាចៅប្លន់ឥឡូវយើងមើលកន្លែងនេះពួកសាសយូដាចាប់ព្រះយេស៊ូវទៅកាត់ទោសឥឡូវយើងមើល mission បេសកកម្មរបស់ព្រះយេស៊ូវតែព្រះអង្គជាងមកពិភពលោកនេះមកចាប់កំណើតមនុស្សធ្វើតាមផែនការរបស់ព្រះយេហូវ៉ាមកសម្ដែងអំពីសេចក្តីពិតដល់មនុស្សលោកសេចក្តីបង្រៀនពិតអំពីព្រះអង្គម្ចាស់ព្រះយេស៊ូវមិនបានជាងមកធ្វើជាស្ដេចប្រទេសតូចមួយអ៊ីស្រាអែលនឹងទេដល់តូចមួយរត់ទៅសរសេរដាក់ឈ្មោះបានផងនេះព្រះអង្គម្ចាស់យេហូវ៉ាជាព្រះដែលលើពិភពលោកលើសកលលោកលើចក្រវាឡលើភពទាំងអស់មិនមែនមានតែភពតូចតែមួយប៉ុណ្ណឹងនៅហ្គាឡាក់ស៊ីយើងនោះទេព្រះយេហូវ៉ាជាអ្នកបង្កើតភពទាំងអស់ដែលគ្មានទីបញ្ចប់Galaxy នោះតែ Galaxy យើងទេ Galaxy គេផ្សេងផ្សេងទៀតដល់ធំតែមើលមិនឃើញតែគ្មានទីបញ្ចប់ទៅដល់ទិសខាងនោះអត់ចប់ទេទិសខាងនេះអត់ចប់ទេទិសខាងនេះអត់ចប់ទេទៅលើទិសខាងនោះធំណាស់ពិភពលោកធំណាស់មិនមែនពិភពលោកឯងចក្រវាឡមហាធំមហាអស្ចារ្យមិនមែនតែពិភពលោកតូចមួយមិនមែនតែទឹកដីអ៊ីស្រាអែលនេះទេតែព្រះយេស៊ូវជាព្រះនោះដែលព្រះអង្គជាស្ដេចគ្រប់គ្រងនោះគឺព្រះអង្គគ្រប់គ្រងទាំងអស់ព្រោះព្រះអង្គជាផ្នែកនៃព្រះត្រីឯកសារណៈព្រះវរបិតាព្រះរាជវត្រាព្រះមានបុស្សតព្រះយេស៊ូវជាព្រះព្រះអង្គជាស្ដេចគ្រប់គ្រងរបស់ទាំងអស់ព្រះយេស៊ូវតាំងពីដំបូងបង្កើតផ្ទៃមេឃនិងផែនដីរួមជាមួយនឹងព្រះវរបិតាព្រះរាជវត្រាព្រះមានបុស្សតនោះគឺបង្កើតអេឡូហ៊ីមពេលនោះដែលប្រើពាក្យនៅក្នុងគម្ពីរលោកុត្តរនោះគឺព្រះបានបង្កើតបារាក់ព្រះអង្គបង្កើតពិភពលោកទាំងមូលដោយគ្មានប្រភពដើមព្រះអោមាត់ព្រះអង្គបន្ទូលរបស់ពាក្យព្រះអង្គមានបន្ទូលចេញទៅក៏កកើតឡើងអត់បានទៅយកភពអត់បានទៅយក resources natural resources ពភពអីយកមកបង្កើតទេដីទឹកខ្យល់អីណាអត់មានទេព្រះអង្គបង្កើតគឺមានទាំងអស់ឥឡូវយើងឲ្យបានយល់ត្រង់ហ្នឹងកុំច្រឡំថាព្រះយេស៊ូវយាងមកដើម្បីធ្វើជាស្ដេចលោកីនេះពិភពលោកនេះ
ច្បាស់ត្រង់ហ្នឹងដូច្នេះច្បាប់ Civil Law ច្បាប់ Civil របស់រដ្ឋប្រទេសណាមួយដែលផ្ដល់ឲ្យរដ្ឋខេត្តស្រុកភូមិក្នុងការដឹកនាំក្នុងការអនុវត្តត្រួតត្រាដឹកនាំដល់ពលរដ្ឋជាជនដែលរស់នៅស្រុកនឹងភូមិនឹងប្រទេសនឹង The law established by a state nation state providing county city of the other government that applies to the citizens inhabitants of that place ដូច្នេះច្បាប់ស៊ីវិលនឹងវាតាក់ទងនៅនឹងរឿងបទអក្រិតរឿងសិទ្ធរឿងក្រែមរឿងខណ្ឌដករបស់ពលរដ្ឋដែលរស់នៅនឹងពលរដ្ឋនឹងត្រូវមានអធិយាប័ត្រប្រព្រឹត្តយ៉ាងម៉េចនៅក្រោមច្បាប់របស់ស៊ីវិលច្បាប់ដែលរដ្ឋាភិបាលតំបន់នឹងជាអ្នកត្រួតត្រាដូច្នេះរដ្ឋាភិបាលដែលបង្កើតច្បាប់ស៊ីវិលនឹងនៅតំបន់នឹងនៅយុតិធិការនឹង jurisdiction នឹងនៅតំបន់នឹងនៅក្នុងប្រទេសនឹងរដ្ឋអំណាចនឹងនឹងជាច្បាប់ស៊ីវិលហើយក៏មានច្បាប់ military law ច្បាប់យោធានឹងគេអនុវត្តត្រួតត្រាលើកម្លាំងប្រដាប់អាវុធយោធាចឹងទៅមានច្បាប់ international law មានច្បាប់អន្តរជាតិសហការគ្នាជាមួយអង្គការសហប្រជាជាតិចុះសិទ្ធិសញ្ញាច្បាប់អន្តរជាតិទិញសភៅ3ដែរយើងមកអានមើលមិនបានរៀនអីទេច្បាប់អន្តរជាតិប៉ុន្តែទិញសភៅមកអានមើលចំណាយព្រះគម្ពីរវិញបានបង្រៀនថា Church Law ច្បាប់របស់ក្រុមជំនុំផ្សេងច្បាប់របស់ក្រុមជំនុំក្រឹត្យវិន័យរបស់ព្រះសម្រាប់ការឲ្យពួកអ្នកជឿព្រះយេស៊ូវអ្នកគ្រីស្ទានស្ដាប់តាមគោរពតាមប្រតិបត្តិតាមតាមព្រលឹងវិញ្ញាណហើយក៏ oversight នៅពីលើការដឹកនាំមុខងាររបស់រដ្ឋាភិបាលស៊ីវិលដែរមានតែយ៉ាងម៉េចមានន័យថាកាលណាយើងច្បាប់ក្រុមជំនុំច្បាប់ក្រឹត្យវិន័យព្រះគម្ពីរបើយើងគោរពតាមច្បាប់ក្រឹត្យវិន័យរបស់ព្រះសេចក្តីបង្រៀនរបស់ព្រះនៅក្នុងគម្ពីរវាលើវាខ្ពស់ជាងច្បាប់ស៊ីវិលទៅទៀតពីព្រោះយើងគោរពច្បាប់ព្រះរួចទៅហើយដល់ច្បាប់ស៊ីវិលនេះច្បាប់ក្រុងនេះច្បាប់រដ្ឋនេះវាស្រួលទេពីព្រោះយើងគោរពច្បាប់ក្រឹត្យវិន័យរបស់ព្រះទៅហើយកុំលួចកុំសម្លាប់កុំប្លន់កុំធ្វើអីកាខុសច្បាប់អស់ទាំងហ្នឹងច្បាប់របស់ព្រះដែលជាច្បាប់របស់រដ្ឋរបស់ស៊ីវិលនេះវាកាន់តែស្រួលទៅទៀតពីព្រោះយើងគោរពច្បាប់របស់ព្រះទៅហើយណាវាលើច្បាប់របស់ព្រះលើច្បាប់ស៊ីវិលបើយើងគោរពច្បាប់ព្រះហើយយើងទៅខ្លាចប៉ូលីសយើងទៅខ្លាចអីបាត់អូក្រិតអីយើងពួកអត់ប្រព្រឹត្តទៅលួចទៅប្លន់ទៅកាប់សម្លាប់ទៅបំភ្លៀនបំពានគេមិនទៅពុកឲ្យលួចយើងមិនទៅធ្វើអីខុសច្បាប់ទេណាគឺច្បាប់របស់ព្រះទៅលើច្បាប់ស៊ីវិលវា easy គោរពកិច្ចវិន័យព្រះហើយច្បាប់ city ច្បាប់រដ្ឋ county នឹងយើងគោរពទៅវាមានតែប្របាកអីដូច្នេះច្បាប់ស៊ីវិលដែលជាស្ថាប័នរបស់រដ្ឋហ្នឹងកាលណាយើងគោរពព្រះហើយស្ថាប័នរបស់រដ្ឋហ្នឹងវាអូតូម៉ាទិកវាស្រួលហើយវា easy ហើយមានតែប្របាកអីព្រះអង្គម្ចាស់ពំបានសព្វតិអនុញ្ញាតឲ្យច្បាប់ស៊ីវិលមកដឹកនាំត្រួតត្រាក្រុមជំនុំនោះឡើយតើណាច្បាប់ស៊ីវិលរបស់អ្នកឯងនៅសាលាក្រុងនឹងទៅនៅរដ្ឋនឹងទៅពលរដ្ឋទូទៅគោរពយើងជាគ្រីស្ទានជាពលរដ្ឋយើងគោរពច្បាប់រដ្ឋនឹងទៅប៉ុន្តែច្បាប់រដ្ឋឯងគឺច្បាប់រដ្ឋឯងនៅសាក្រាមិនតូនឹងទៅ Washington DC Federal Government នឹងទៅប៉ុន្តែច្បាប់ក្រុមជំនុំជារឿងផ្សេងចាស់ទុំគ្រូកងវិលគេដឹកនាំក្រុមជំនុំទៅតាមបទបញ្ជាក្រិតក្រមតាមព្រះគម្ពីរតាន់ច្បាស់ស្ដាប់តាន់បានប៉ុណ្្នឹងឯងថ្ងៃក្រោយបន្តទៅទៀតត្រង់កន្លែងនេះបន្តថ្ងៃក្រោយ God is the only moral religious ruler ព្រះអង្គម្ចាស់គឺតែមួយអង្គទេដែលមានសីលធម៌ខ្ពស់
បរិសុទ្ធមានតែព្រះទេដែលមានសិលសិលធម៌ល្អខ្ពស់បំផុតមិនធ្លាប់មានទេបាទអរគុណព្រះអង្គយើងផ្អាកប៉ុណ្្នឹងសិនចាស់ថ្ងៃក្រោយតទៀតដាក់ទុកតែនេះថ្ងៃក្រោយតទៀតសូមយើងសម្រួមចិត្តអធិដ្ឋានបច្ចប់ព្រះម្ចាស់ហើយទុំអរគុណព្រះអង្គចំពោះសេចក្តីបង្រៀនពីព្រះគម្ពីរច្បាប់ក្រឹត្យវិន័យការដឹកនាំបើគ្មានព្រះអង្គមួយវិនាទីទេពិភពលោកនឹងកលាប់ការពិភពលោកនឹងត្រូវផ្ទុះត្រូវឆេះទៅខ្ទេចខ្ទីទាំងអស់បើគ្មានព្រះអង្គម្ចាស់មួយវិនាទីទេក៏គ្មានដង្ហើមគ្មានខ្យល់អុកស៊ីហ្សែនគ្មានប្រព័ន្ធអ្វីទាំងអស់រស់បានដែរដោយសារព្រះគុណសេចក្តីអំណាចចេស្តារបស់ផងព្រះអង្គបានត្រួតត្រាទៅលើពិភពលោកនេះដំណើរដែលពិភពលោកដើរដោយក្រោមច្បាប់ធម្មជាតិដែលព្រះជាអ្នកបង្កើតធម្មជាតិជាព្រះដែលគង់នៅលើធម្មជាតិប៉ុន្តែព្រះអង្គមិនមែនរស់នៅក្នុងច្បាប់ធម្មជាតិទេព្រះបានត្រួតត្រាពិភពលោកត្រួតត្រាច្បាប់ធម្មជាតិឲ្យមនុស្សរស់នៅក្រោមច្បាប់ធម្មជាតិច្បាប់ចក្រឡចក្រវាលទាំងអស់ដែលព្រះអង្គបានបង្កើតបើគ្មានច្បាប់ប្រព័ន្ធ